ងមានフラッシュញូសុំស្វាកុំសិលង្ការនគរបាលរាជធានីភ្នំពេញដាក់ចែងនៅប័ណ្ណបញ្ជាចំនួន3ចំណុចក្រោយពីមានការរឹះគຸນធ្ងន់ធ្ងន់ទៅលើកងកម្លាំងនគរបាល តាមរយៈសារសំឡេងកាលពីយប់ថ្ងៃទី28ខែកុម្ភៈនេះលោកអូដមឫស្នីឯកជួននរិនស្នងការនគរបាលរាជធានីភ្នំពេញបានណែនាំឲ្យស្នងការរឿងទទួលផែនក៏ដូចជាអធិការរដ្ឋាភិបាលខណ្ឌទាំងអស់ពិនិត្យលឺការអនុវត្តរបស់មន្ត្រីនគរបាលតាមគោលដៅជាពិសេសការចោទអនុវត្តច្បាប់ចរាចរណ៍និងពិនិត្យជាតិអាល់កុលពេលយប់ជាដើមដោយសម្ងាត់ថាកន្លងមកមានមន្ត្រីនគរបាលនៅតាមគោលដៅចេះតែអនុវត្តលឺ ព្រោះអមមានការរិះគន់ពីប្រជាពលរដ្ឋក៏ដូចជាមហាជនតាមរយៈសាសំឡេងនោះលោកសណងការបានដាក់ចេញនៅប័ណ្ណបញ្ជា3ចំណុចគឺទី1បើអ្នកបើកបော်មិនមានជាតិសុរាទេគឺមិនបាច់ខ្វល់ស៊ូនាំនោះទេ ទី2ມັນត្រូវហៅអ្នកអង្គុយក្រៅក្រោយ плом ពិនិត្យជាតិអាកុលនោះទេនិងទី3បើអ្នកនៅក្នុងរថយន្តជាលក្ខណៈគ្រូសាມັນមានការសង្ស័យថាអ្នកប្រើប្រាស់គ្រឿងស្រវឹងគឺมันបាច់ហៅស៊ូណាំនោះទេលោកឧកញ៉ាមាសស្នីឯកជុនរិនបានបញ្ជាក់ថាបីចំណុចនេះสนងការរងទទួលផែនមុខព្រួយក៏ដូចជាអធិការខណ្ឌទាំងអស់ដែលដឹកនាំ អនុវត្តតាមគោលដៅត្រូវតែ មូលដៅនោះត្រូវតែទទួលខុសត្រូវជាការកកសម្ពល់ប័ណ្ណបញ្ជានេះបានធ្វើឡើងក្រោយពីមហាជនក៏ដូចជាអ្នកលេងបណ្ដាញសង្គម Facebook បានរិះគន់ធ្ងន់ៗលើការចោទអនុវត្តច្បាប់ចราจรរបស់មន្ត្រីនៅកូដាល់ដែលបានហៅរុទ្ធជនម៉ូតូអ្នកដំណើរជាលក្ខណៈគ្រួសារគ្មានសង្ស័យពីការបារោប្រាស់គ្រឿងស្រវឹងដើម្បីពីនិត្យចិត្តអាគុលនិងបង្ខំឲ្យพลมរោគចិត្តអាគុលរហូតប្រជាពលរដ្ឋអត់ធ្មត់បមូលឲ្យស្បត់ជាដើម តុលាការខេត្តកំពង់ស្ពឺចាប់ផ្ដើមចាត់ការករណីអត្តិការោងមន្ទីរដែលរោងបណ្ដឹងពីមុខសញ្ញាគ្រឿងញៀនលោកសាស្ត្រសុភ័ក្រ្ដីអត្តិការឿងนครบาลស្រុកសាមុកីមុនីជ័យដែលរោងការចោប្រក័ណ្ឌពីមុខសញ្ញាគ្រឿងញៀនមន្ទីរថាបានវាយបង្ខំយកចម្លើយនិងជំរិតទារលុយចិត្ត10លានរៀលជាថ្នូរនឹងការមិនកសាងសម្បំរឿងបញ្ជូនទៅកាន់តុលាការនោះពេលនេះដំណាងអយ្យការចាប់ផ្ដើមនីតិវិធីហើយ លោកសំស័ងស្នងការរួមនគរបាលខេត្តកំពង់ស្ពឺបានប្រាប់ថាលោកជាវកំហចៅក្រមសាលាដំបងខេត្តកំពង់ស្ពឺនឹងបើកកិច្ចប្រជុំមួយនៅសាលាស្រុកសាមគ្គីមូនីជ័យនៅរសៀលថ្ងៃទី29ខែកុម្ភៈនេះដើម្បីពិនិត្យនិងសាកសួរករណីលោកអធិការរងដែលរងការចោទប្រកាន់ពីមុខសញ្ញាគ្រឿងញៀននេះមានតែនាយទាហានបណ្ណោះទៀតអាចប្រើប្រាស់យានយន្តស្លាកលេខខេមរៈភូមិមិន ក្រសួងការពិជាតិបានប្រកាសຈັດការតាមផ្លូវច្បាប់ចំពោះជនស៊ីវិលដែលប្រើប្រាស់យានយន្តពាក់ស្លាកលេខខេមរៈភូមិមិនព្រោះរយៈពេលចុងក្រោយនេះមានបាតុភិបាកប៉ះពាល់ដល់សន្តិភាពសាធារណៈហើយជនបង្កអសន្តិសុខទាំងនោះមានចារិកក្រឥតក្រទើប បពាល់ដល់កិត្តិយសសេចក្តីថ្លៃថ្នូរមិនស័ក្តសមជាមន្ត្រីយោធានោះឡើយសេចក្តីប្រកាសរបស់អគ្គនាយកដ្ឋានសម្ពាធបច្ចេកទេសក្រសួងការបរទេសបានបញ្ជាក់នៅថ្ងៃទី28ខែកុម្ភៈម្សិលមិញថាអ្នកប្រើប្រាស់យានយន្តពាសលាក់លីខេមរៈបុមិត្រូវតែជានីតិធានដែលមានសិទ្ធិពេញលក្ខណ៍ដោយមិនអនុញ្ញាតឲ្យជនស៊ីវិលឬជនបរទេសប្រើប្រាស់ឡើយក្នុងករណីអនុវត្តផ្ទុយពីនេះក្រសួងការបរទេសនឹងຈັດវិធានការតាមផ្លូវច្បាប់ គូម្ចាក់ឋាននេះពេលថ្មីថ្មីនេះរុទ្ធជនពាក់ស្លាកលេខខេមរៈភូមិមួយចំនួនត្រូវបានក្រុមជន់ជីវចិនឬជន់ស៊ីវិលប្រើប្រាស់បង្កគ្រោះថ្នាក់ចរាចរណ៍បង្កកើតជាបាតុភិបអសន្តិសុខក្នុងសង្គមម្យ៉ាងវិញទៀតមន្ត្រីគយក៏ធ្លាប់បានប្រកាសក៏ដល់មុខថារុទ្ធជនទំនើបទំនើបកិច្ចពុនមួយចំនួនធំក៏បានប្រើប្រាស់ដោយខុសច្បាប់ជួងក្រោមស្លាកលេខខេមរៈភូមិវិញឬនគរបាលជាតិជាដើម ព្រឹត្តិការណ៍បន្ទុនលេនៅខេត្តសៀមរាបខេត្តក្រោយនេះក្រសួងទេសចររំពឹងថាទាញយកភ្នៀវទៅកសាន្តកាន់តែច្រើនខេត្តសៀមរាប ដែលត្រូវរៀបចំខ្លួនធ្វើព្រឹត្តិការណ៍បុនតលេលេខទី8រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែមិនិនាខាងមុខនេះបានរំពឹងទុកមន្តថានិងតេកទាញភ្នียวទៅកំសានខេត្តនេះកានតែច្រើនឡើងតែតាមទៀតប្រធាននបតបុនតលេនៅលើទឹកដីអង្គរឆ្នាំនេះដាក់ពាក្យស្លោកថាគុនលេដើម្បីសន្តិភាពក្រសួងទេសចរបានព្យាករដោយភៀបជឿជាក់ថាពេញមួយឆ្នាំ2024នេះកម្ពុជានឹងអាចមានភ្នียวទេសចរអន្តរជាតិចូលមើលកំសាន ចំនួន6លាន6សែននាក់ដែលចំនួននេះហាក់ខ្ពស់ស្មើនឹងការមកដល់នៃទិសចក្រអន្តរជាតិកាលពីឆ្នាំ2018ភាពប្រកបប្រជាក្នុងចិត្តនេះបន្ទាប់ពីកํานានភ្នៅទិសចក្រអន្តរជាតិចូលមើលកំសានក្នុងឆ្នាំ2023ក៏ឡងទៅមានច្រៀង5លាន5សែននាក់ការព្យាករថានឹងមានភ្នៅការឡើងខ្ពស់នេះដល់យងទៅលើសូចនាករការរៀបចំប្រតិការបនទន្លេនៅខេត្តសៀមរាបនៅពាកកណ្ដាលខេត្តមិនាខាងមកនេះតាម រាជរដ្ឋាភិបាលបានរៀបចំពិធីបុណ្យទន្លេក៏ដល់មករយៈពេល7លើករួចមកហើយសម្រាប់ខេត្តស៊ីមរាបក្រោយនេះជាលើកទី8តែសម្រាប់ខេត្តស៊ីមរាបបុណ្យទន្លេគឺជាការចាប់ផ្តើមលើកដំបូងនេះបើយោងតាមលោកស៊ូម៉ារារដ្ឋលេខាធិការក្រសួងទេសចរប្រាប់អ្នកសារព័ត៌មានលោកបានឲ្យដឹងថាក្នុងព្រឹត្តិការណ៍បុណ្យទន្លេពេលនេះមានស្តង់ផលិតផលចូលរួមជាង500ស្តង់គណៈរដ្ឋត្រូវចំណាយទៅលើការរៀបចំកម្មវិធីរយៈពេល3ថ្ងៃនេះគិតជាទឹកប្រាក់ប្រមាណ450លានរៀលនេះ យើងមិនទាន់គិតបញ្ចូលពីការចូលរួមរបស់វិស័យឯកជនផងតាមការគ្រងតុងក្រសួងទេសចររំពឹងថាភ្នៅទេសចរជាតិនិងអន្តរជាតិទៅកម្ចានក្នុងព្រឹត្តិការណ៍នេះអាចមានជាង1លានអ្នករដ្ឋយន្តធំធំដាច់ហ្វ្រាំងបុករដ្ឋយន្តមួយគ្រឿងទៀតរបួស4អ្នក ដោយសារដាច់ហ្វ្រាំងរົດយន្តមួយគ្រឿងបានរេរចង្កូតទើបបុករົດយន្តមួយគ្រឿងទៀតក្នុងទិសដៅបញ្ច្រាសគ្នាបណ្ដាលឲ្យមនុស្សពីរនាក់រងរបួសធ្ងន់និងពីរនាក់ទៀតរងរបួសស្រាលគ្រោះថ្នាក់ចរាចរណ៍នេះបានកើតឡើងកាលពីរសៀលថ្ងៃម្សិលមិញនៅលើផ្លូវជាតិលេខ4ចំណុចបង្គោលគីឡូម៉ែត្រលេខ106 107ក្នុងភូមិទី6ឃុំយីម៉ៅពេជ្រដិលស្រុកភ្នំស្រួយខេត្តកំពង់ស្ពឺរົດយន្តបង្កម៉ាក Hyundai ពាក់ស្លាកលេខភ្នំពេញ BA 0268សម្ដងឬម៉ោបានរត់គេចខ្លួនបាត់អ្នក បាក់បោររថយន្តរោងក្រោះម៉ាក Hyundai ដូចគ្នាពាក់ស្លាកលេខភ្នំពេញ 3S7734 ឈ្មោះយ៉ារតនានិងអ្នករួមដំណើរចំនួន3នាក់ទៀតបានរងរបួសធ្ងន់និងស្រាលសមអគុណចំពោះការគាំទ្រហាងមេពតានមាន Flash news